លោកអ្នកនាងមកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះរួមមានអំពីអតីតស្នងការក្រុងថានឹងបង្ហាញការពិតថានរណាជាអ្នកសម្លាប់លោកជីវិជាលោកសុកអានទទួលមរណភាពក្នុងជនមាយុ66ឆ្នាំដោយរោគគាពៀនអ្នកមានចំនួនដីធ្លីនៅជ្រោយចង្វាសូមឲ្យលោកហ៊ុនសែនអន្តរាគមន៍លើសំណងរួមជាមួយនឹងដំណឹងសំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះដែលយើងខ្ញុំនៅមានសេចក្តីរាយការណ៍សំខាន់3ទៀតទី1ស្តីអំពីហ៊ុនសែននឹងបកកាន់អំណាចគណៈបកប្រជាជនកម្ពុជារងការចោទថាបន្តបើកដៃឲ្យយួនចូលស្រុកដោយឲ្យអត្តសញ្ញាណប័ណ្ណកាន់បានរស់នៅជាអចិន្ត្រៃយ៍ដោយងាយមិនពិបាកទេទី2លោកអនុបណ្ឌិតសេងសុភ័ណ្ឌបំភ្លឺពិស្ដារតបទៅនឹងសំណួររបស់ប្រដេជគុណសុំសរិទ្ធនិងស្ត្រីខ្មែរនិនិយមមួយរូបនៅប្រទេសកាណាដាផ្ដោតអំពីអត្តចរិតផ្ដាច់ការរបស់ហ៊ុនសែនទី3ស្ដីអំពីរបាយការណ៍សរុបនៅបញ្ហាការរំលោភសិទ្ធិមនុស្សខ្មែរកម្ពុជាក្រោមនៅក្នុងប្រទេសកម្ពុជាដែលត្រូវបានលើកឡើងនៅក្នុងអង្គមហាសន្និបាតប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅសហរដ្ឋអាមេរិកដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៅវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះទៅតាមលំដាប់ដោយមេត្រីជាកិច្ចចាប់ផ្ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះនាងខ្ញុំសោមាសូមជូនខ្លឹមសារពឹស្ដារទៅតាមលំដាប់ដូចតទៅអតីតស្នងការនគរបាលក្រុងភ្នំពេញលោកហេងពៅបានបង្ហាប់ឲ្យដឹងថាលោកនឹងបង្ហាញការពិតថានរណាជាអ្នកសម្លាប់ប្រធានសហជីពសេរីកម្មករលោកជីវិជាកាលពីឆ្នាំ2004នោះកាលពីថ្ងៃទី22ខែមករាឆ្នាំ2004លោកជីវិជាត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់ចំនួន3គ្រាប់បណ្ដាលឲ្យស្លាប់ភ្លាមនៅនឹងកន្លែងកើតហេតុខណៈលោកកំពុងអានព័ត៌មាននៅមុខតូបលក់កាសែតមួយជាប់នឹងរបងវត្តលង្កាក្រុងភ្នំពេញរហូតដល់ពេលនេះជាង10ឆ្នាំទៅហើយតុលាការនៅមិនទាន់ចាប់បានឃាតករពិតដែលសម្លាប់លោកមកផ្ដន្ទាទោសនៅឡើយលោកហេងពៅដែលត្រូវបានតុលាការចាប់ប្រកាន់ជាច្រើនករណីនោះត្រូវបានឆ្មំពន្ធនាគារបញ្ជូនមកសវនាការនៅតុលាការកំពូលនៅថ្ងៃទី15ខែមីនាឆ្នាំ2017ឆ្លើយនឹងសំណួរអ្នកសារព័ត៌មានថាតើនរណាជាអ្នកសម្លាប់លោកជីវិជានោះលោកហេងពៅអះអាងថាលោកនឹងប្រាប់រឿងនេះនៅពេលក្រោយខាងពេលដែលខ្ញុំមិនព្រមទីលុយកោបែរជាយកខ្ញុំមកកាត់ទោសអូខ្សែទទួលនៅក្រៅសពងស៊ូសំអ្នកខ្សែនិយាយស្ដាប់គ្នាបានអត់អត់ចេះបានមកទៅឲ្យគេធ្វើការផងអត់ចេះជួលគេដែរនិយាយមិនចេះស្ដាប់គ្នាឲ្យមានបញ្ហានិយាយដែរមិនទៅកំងជាចាំថ្ងៃក្រោយបងណាលោកជាមនីដែលជាប្អូនប្រុសរបស់លោកជីវិជាបានលើកឡើងថាលោកហេងពៅជាសាក្សីសំខាន់ដែលបានដឹងរឿងរ៉ាវនេះរួមទាំងអ្នកពាក់ព័ន្ធនៃការបាញ់សម្លាប់បងប្រុសរបស់លោកកាលពីឆ្នាំ2004កន្លងមកនោះនៅតែសំខាន់តែលោកហេងពៅក៏ត្រូវឆ្លើយថាគាត់ជាអ្នកដែលដឹងរឿងកិច្ចកម្មនៃលោកជីវិជាហ្នឹងតែបើលោកហេងពៅឆ្លើយទៅលោកដឹងហើយលោកស្លាប់ផងមួយជីវិតហើយហ្នឹងអញ្ចឹងលោកត្រូវតែហ៊ានអះអាងថាការស្លាប់របស់លោកជីវិជាស្លាប់នៅលើអ្នកណាពីព្រោះវាមានការសម្លាប់លោកជីវិជាហ្នឹងមិនមែនតែលោកហេងពៅម្នាក់ទេវាមានពាក់ព័ន្ធមិនតែយកជាលោកលីរ៉ាទូលោកហ៊ុនសំក៏ជាមនុស្សមួយដឹងរឿងកិច្ចកម្មហ្នឹងដែរអញ្ចឹងណាលោកហ៊ុនសំអត់ទាន់បានមានការចាប់ខ្លួនអីនៅឡើយទេអញ្ចឹងមានន័យថាលោកហេងពៅគឺជាសាក្សីសំខាន់ផុតមកហើយបើលោកឆ្លើយថាលោកដឹងរឿងកិច្ចកម្មលោកជាវិជាហើយតែលោកអាចធ្វើជាសាក្សីឲ្យទៀតខ្ញុំគិតថាកិច្ចកម្មនេះវាទទួលបានយុត្តិធម៌អញ្ចឹងប្រធានផ្នែកបច្ចេកទេសឃ្លាំមើលការរំលោភសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាប្រសិនបើលោកហេងពៅប្រាប់ការពិតពីអ្នកនៅក្រោយក្នុងឃាតកម្មនេះពិតមែននោះលោកថាជារឿងល្អដើម្បីឲ្យគណៈកម្មការជំនាញមានពន្លឺស្រាវជ្រាវរកឃាតករសម្រាប់លោកជីវិជាក៏ដូចជាអ្នកផ្សេងទៀតផងដែរលោកទទូចឲ្យរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធពន្យាការស៊ើបអង្កេតដើម្បីស្វែងរកយុត្តិធម៌ឲ្យក្រុមគ្រួសារជនរងគ្រោះដើម្បីស្វែងរកយុត្តិធម៌ជូនលោកជីវិជានិងក្រុមគ្រួសារគឺរកចំណែកដល់និងអ្នកដែលពាក់ព័ន្ធក្នុងការបាញ់សម្លាប់លោកជីវិជានេះមកតាមទៅតាមផ្លូវច្បាប់ទី1បានន័យថាយើងពង្រឹងនៅការផ្នែកប្រព័ន្ធយុត្តិធម៌គឺឬការរកយុត្តិធម៌សម្រាប់ជនរងគ្រោះទី2បានន័យថាជាបង្កើននៃការជំនឿទៅទឹកចិត្តបន្តទៀតចំពោះជាហៅថាវិស័យវិញ្ញាណធនកាដេនិងឧស្សាហកម្មហ្នឹងដើម្បីពង្រីកនៅទីផ្សារពីព្រោះអ្នកបញ្ជាទិញទៅដូចជាវិស័យដែលពាក់ព័ន្ធហ្នឹងគឺគេរងចាំមើលយុទ្ធសាស្ត្រសម្រាប់លោកជីវិជាក៏ដូចជាសហជីពដទៃទៀតដែរបាទ
យ៉ាងណាក៏ដោយបន្ទាប់ពីបានសម្លាប់លោកជាវិជាមនុស្សពីរនាក់គឺលោកសុកសំអឿននិងលោកបនសំណាងត្រូវបានចាប់ខ្លួននិងកាត់ទោសដាក់គុកអស់រយៈពេលជិត10ឆ្នាំតាមអំណាចសាលក្រមរបស់សាលាដំបូងរាជធានីភ្នំពេញដែលសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារ20ឆ្នាំប៉ុន្តែក្រោយមកតុលាការកំពូលបានលើកលែងទោសចោទប្រកាន់អ្នកទាំងពីរនោះវិញដោយសាររកមិនឃើញពីពិរុទ្ធភាពកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2015រដ្ឋាភិបាលបានសម្រេចបង្កើតគណៈកម្មការស៊ើបអង្កេតពិសេសមួយដើម្បីវេកមុខឃាតករសម្លាប់លោកជីវិជាលោករស់វ៉ាន់រ៉េតនិងលោកហ៊ីវុធីប៉ុន្តែរហូតដល់ពេលនេះគណៈកម្មការនៅមិនទាន់បានព័ត៌មានថ្មីទាក់ទិនទៅនឹងឃាតកម្មលើអ្នកទាំង3រូបនេះនៅឡើយទេដកមេឃុំអាយ៉ងយួនដើម្បីការពារខ្លួននិងប្រទេសជាតិឲ្យបានរួចផុតពីការលេបទឹកដីនិងបំបត្តិពូជសាសន៍មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជានិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីលោកសុកអានដែលទើបទទួលបានគោរមងារជាសម្ដេចពិបុលបញ្ញាបានទទួលមរណភាពនៅក្នុងជន្មាយុ66ឆ្នាំដោយរោគជាតិទៀតនេះបើតាមលិខិតជូនដំណឹងរបស់រដ្ឋាភិបាលកម្ពុជាក្នុងលិខិតរបស់រដ្ឋាភិបាលកម្ពុជាចុះថ្ងៃទី15ខែមិនិនាបានឲ្យដឹងថាលោកសុកអានបានទទួលមរណភាពហើយនៅវេលាម៉ោង 6:32 នាទីល្ងាចដោយរោគជាតិទៀតនៅមន្ទីរពេទ្យក្រុងប៉េកាំងនៃប្រទេសចិនតាមលិខិតមួយចុះផ្សាយនៅថ្ងៃពុធដដែលទីស្តីការគណៈរដ្ឋមន្ត្រីបានស្នើទៅមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឲ្យប្រទានថវិកាចំនួន3 ប៊ីលានរៀលសម្រាប់ចំណាយរៀបចំបុណ្យសពលោកសុកអាននៅពេលខាងមុខលោកសុកអានបានកើតនៅថ្ងៃ16ខែមេសាឆ្នាំ1950ក្នុងឃុំព្រះបាទជាន់ជុំស្រុកគិរីវង្សខេត្តតាកែវនិងបច្ចុប្បន្នជាសមាជិករដ្ឋសភាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីគេហទំព័រទីស្តីការគណៈរដ្ឋមន្ត្រីឲ្យដឹងថាលោកសុកអានមានភរិយាឈ្មោះអាយអានីនិងមានកូនប្រុស4នាក់និងកូនស្រីម្នាក់កូនស្រីឈ្មោះសុកសូម៉ាចំណែកកូនប្រុសទី1ឈ្មោះសុកពុទ្ធីវុឌ្ឍកូនប្រុសទី2ឈ្មោះសុកសូកាននិងកូនប្រុសទី3ឈ្មោះសុកសូកេននិងកូនប្រុសទី4ឈ្មោះសុកសង្វាដកមេឃុំអាយ៉ងដាក់ជំនួសថ្មីវិញម្ដងនៅមេឃុំបំរើខ្មែរប្រជាពលរដ្ឋមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុន OCIC នៅក្នុងខណ្ឌជ្រោយចង្វារកអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីឲ្យជួយដោះស្រាយចំនួនដីធ្លីបន្ទាប់ពីសាលារាជធានីភ្នំពេញបានដាក់កំហិតឲ្យទទួលយកសំណងដែលពលរដ្ឋថាបានតិចពេកប្រជាពលរដ្ឋប្រមាណ50នាក់អះអាងថាភាគច្រើនជាមន្ត្រីរាជការកាលពីថ្ងៃពុធទី15ខែមិនិនាប្រមូលផ្ដុំគ្នាដាក់ញត្តិនៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីដើម្បីឲ្យលោកហ៊ុនសែនជួយអន្តរាគមន៍ករណីសាលារាជធានីភ្នំពេញដាក់កំហិតមួយខែឲ្យពួកគេទទួលយកសំណងតាមគោលនយោបាយត្រឹមតែ 10% តំណាងពលរដ្ឋលោកជាសុផាតអះអាងថាបច្ចុប្បន្នជាមន្ត្រីកងទ័ពអាកាសពាក់សាក5ឲ្យដឹងថាកាលពីខែកុម្ភៈឆ្នាំ2017សាលារាជធានីភ្នំពេញបានចេញលិខិតជាលើកទី2ដាក់កំហិតឲ្យប្រជាពលរដ្ឋម្ចាស់ដីទទួលយកសំណង 10% នៃផ្ទៃដីកាន់កាប់ចំណែកសាលារាជធានីភ្នំពេញទទួលបាន 50% និងក្រុមហ៊ុនទទួលបាន 40% ដែលលោកថាដំណោះស្រាយនេះប្រជាពលរដ្ឋមិនអាចទទួលយកបានឡើយពួកខ្ញុំជាម្ចាស់ដីពួកខ្ញុំអត់បានទៅទន្ទ្រានយកដីរដ្ឋយកមកកាន់កាប់ទេគឺម្ចាស់ដីដែលគ្រប់គ្រងតាំងពីឆ្នាំ90 92មានឯកសារគតិយុត្តទាំងអស់ហេតុអីបានជាឲ្យពួកខ្ញុំទៅយកគោលនយោបាយពីសាលារាជធានីភ្នំពេញវិញអស់លោកបាក់បេះដូងឲ្យចលាយមើលថាម្ចាស់ដីនោះត្រូវបានប្រមាណពិចារណាមែនតើមើលបើប្រសិនជាដីអស់លោកវិញបើគេឲ្យទៅយកគោលនយោបាយអស់លោកព្រមទេដូច្នេះមកថ្ងៃនេះទាមទាររកយុត្តិធម៌មែនទេបងប្អូនបាទគឺឲ្យមានដំណោះស្រាយសមរម្យមែនទេបងប្អូនពលរដ្ឋម្នាក់ទៀតអ្នកស្រីបុតតាំងសេងបានដឹងថាគ្រួសារអ្នកស្រីប៉ះពាល់ដីលំនៅឋានទាំងមូលដែលមានទំហំទទឹង18ម៉ែត្របណ្ដោយ160ម៉ែត្រដោយសារគ្រួសារលោកស្រីបានរស់នៅតំបន់នោះតាំងពីមុនសម័យប៉ុលពតមកម្ល៉េះលោកស្រីបន្តថាបើសាលារាជធានីភ្នំពេញផ្ដល់ដំណោះស្រាយតាមគោលនយោបាយត្រឹមតែ 10% នោះគឺអ្នកស្រីមិនអាចទទួលយកបានឡើយដោយពួកគាត់នៅតែបន្តតវ៉ារហូតទទួលបានដំណោះស្រាយសមរម្យ
ខ្ញុំមិនអាចទទួលយកបានទេដីរបស់ខ្ញុំឲ្យដោះស្រាយខ្ញុំ 10% ខ្ញុំអត់អាចទទួលបានទេបើគេយកអស់វាប៉ះពាល់ដល់ក្រុមគ្រួសាររបស់ខ្ញុំព្រោះខ្ញុំជាអ្នកកសិករទេខ្ញុំអត់ដែរបានធ្វើការអីទេខ្ញុំដាំតែដំណាំដើម្បីទទួលផលអាស្រ័យរាល់ថ្ងៃចិញ្ចឹមកូនចិញ្ចឹមចៅសូមឲ្យសម្ដេចមេត្តាជួយដល់ប្រជាជនខ្ញុំនៅក្នុងភូមិដើមកោសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញនេះសូមឲ្យសម្ដេចលោកជួយខ្ញុំផងមន្ត្រីខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីគឺលោកគង់ចម្រើនបានទទួលញត្តិពីប្រជាពលរដ្ឋទាំងនោះប៉ុន្តែលោកមិនឆ្លើយតបអ្វីជាមួយនឹងអ្នកសារព័ត៌មានដែលបានសួរនោះឡើយនាយកលេខាធិការដ្ឋានក្រមការងារពិសេសសិទ្ធិលំនៅឋានលោកសៀភិរមដែលចុះតាមដានករណីនេះមានប្រសាសន៍ថាការដែលសាលារាជធានីភ្នំពេញដាក់កំហិតបង្ខំឲ្យប្រជាពលរដ្ឋទទួលយកសំណងទាំងបង្ខំគឺជាការដោះស្រាយមិនមានដំណាភាពនិងមិនមានការទទួលខុសត្រូវចំពោះប្រជាពលរដ្ឋដែលកំពុងរងគ្រោះនោះលោកថារដ្ឋាភិបាលគួរតែដោះស្រាយបញ្ហាតាមយុទ្ធសាស្ត្រឈ្នះឈ្នះដោយធ្វើឲ្យមានការទទួលយកទាំងភាគីពលរដ្ឋទាំងរដ្ឋាភិបាលនិងក្រុមហ៊ុនធម្មតាការដោះស្រាយបញ្ហាវិវត្តអ្វីមួយគឺត្រូវតែមានការចូលរួមពីប្រជាពលរដ្ឋពីព្រោះថាប្រជាពលរដ្ឋក៏ជាអ្នកពាក់ព័ន្ធនៅក្នុងបញ្ហាចំនួនដីធ្លីនឹងអញ្ចឹងបើសិនយើងធ្វើការដោះស្រាយហើយមិនមានការចូលរួមពីពួកគាត់ដើម្បីជាសម្លេងក្នុងការលើកពីបញ្ហាអ្វីដែលដើម្បីគាត់ទាមទារឲ្យដោះស្រាយទេអានឹងមានន័យថាយើងបំភ្លេចសម្លេងរបស់ជនរងគ្រោះអញ្ចឹងរាល់ការដោះស្រាយដើម្បីឲ្យវាមានឈ្នះឈ្នះទាំងអស់គ្នាវាត្រូវតែមានការចូលរួមពីគ្រប់ភាគីដែលពាក់ព័ន្ធអញ្ចឹងទាំងជាពលរដ្ឋរងគ្រោះក៏គាត់ជាភាគីមួយដែរពីព្រោះគាត់ជាបដិភាគជាដើមទុនមួយសំខាន់នៅក្នុងការទីក្រុងអញ្ចឹងបើសិនជាគ្មានរូបគាត់ទេទីក្រុងក៏មិនអាចអភិវឌ្ឍមានសោភ័ណភាពស្អាតស្រស់ត្រង់ដែរក្រុមប្រជាពលរដ្ឋអះអាងថាពួកគេជាង100គ្រួសារមានចំនួនដីធ្លីជាមួយក្រុមហ៊ុន OCIC តាំងពីឆ្នាំ2011ចាប់តាំងពីក្រុមហ៊ុននោះបានទទួលសិទ្ធិវិនិយោគធ្វើក្រុងរណបនៅខណ្ឌជ្រោយចង្វាប្រជាពលរដ្ឋបានតតាំងពីពេលនោះរហូតមកដោយទាមទារឲ្យរដ្ឋាភិបាលជ្រៀជាសបាយខ្លាសម្រាប់ដីលំនៅឋាននិងដីចំការដោយសុំសំណង 50% នៃដីផ្ទាល់ខ្លួនកាត់កាប់ដកមេឃុំដែលប្លន់ដីធ្លីដើម្បីជីវភាពរស់នៅសមរម្យរបស់រាជខ្មែរម្ចាស់ប្រទេសលោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីជាខ្ញុំនឹងមានសេចក្តីរាយការណ៍សំខាន់ៗ3ទៀតដែលនឹងផ្សាយជូនជាទីសម្ដាប់នាពេលបន្តិចទៀតសេចក្តីជូនដំណឹងលោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីអ្នកនិពន្ធខ្មែរនិងបារាំងមួយក្រុមបានរួមគ្នានឹងរៀបចំទិវាជួបអ្នកនិពន្ធខ្មែរនិងបារាំងនៅថ្ងៃសៅរ៍ទី6ខែឧសភាឆ្នាំ2017ឆាប់ខាងមុខនេះនៅវត្តពោធិវង្សនៅទីក្រុងសង់សៀម៉ានដែលជាប់នឹងទីក្រុងប៉ារីសនៅប្រទេសបារាំងនៅក្នុងទិវាដ៏ពិសេសនេះគឺមានការតាំងស្នាដៃអ្នកនិពន្ធនិងលក់ស្នាដៃអ្នកនិពន្ធនៅក្នុងតម្លៃពិសេសជូនទស្សនិកជនសៀវភៅនិងស្នាដៃនិពន្ធដ៏មានតម្លៃទាំងនោះរួមមានទី1ជាសៀវភៅដែលមានចំណងជើងថា UNESCO និងសម្បត្តិវប្បធម៌ខ្មែររបាំព្រះរាជទ្រព្យទី2ផែនទីព្រំដែន IGN កម្ពុជាសៀមកម្ពុជាលាវនិងកម្ពុជាវៀតណាមຂະຫນាតលើ100,000ផែនទីពណ៌52ទំព័រទី3ផែនទីព្រំដែនកម្ពុជាវៀតណាមរបស់កងទ័ពអាមេរិកឆ្នាំ1967ຂະຫນាត1លើ250,000ផែនទីព្រំដែនកម្ពុជាវៀតណាមរបស់ IGN ຂະຫນាត1លើ100,000ប្រភេទបោននិងផែនទីពណ៌52ទំព័រទី4ភូមិសាស្ត្រប្រទេសកម្ពុជាពណ៌364ទំព័រគឺនឹងដាក់តាំងជូនលោកអ្នកនាងបានទស្សនាហើយទី5គឺអំពីការចាក់ចែងពីរាជធានីអង្គរមកការបាត់បង់ខេត្តខ្មែរខាងលិចទី6ប្រវត្តិសាស្ត្រកម្ពុជានិងវីរៈជនខ្មែរសារមណីអាចកំបាំងក្នុងព្រះរាជវាំងខ្មែររួមទាំងសៀវភៅជាភាសាបារាំងសំខាន់មួយចំនួនទៀតដូចជា Home a History de Cambodia សូមបញ្ជាក់ជូនផងដែរថានៅក្នុងទិវាជួបអ្នកនិពន្ធខ្មែរនិងបារាំងនៅថ្ងៃសៅរ៍ទី6ខែឧសភាឆ្នាំ2017ខាងមុខនេះនឹងរៀបចំឡើងនៅម៉ោង2រសៀលនៅវត្តពោធិវង្សដែលស្ថិតនៅក្នុងទីក្រុងសាំងសៀម៉ានជាប់ទីក្រុងប៉ារីសនៃប្រទេសបារាំងនិងមានអ្នកសម្របសម្រួលក្នុងការរៀបចំទិវាពិសេសនេះគឺលោកហេងគឹមហើយគណៈកម្មការរៀបចំទិវាជួបអ្នកនិពន្ធខ្មែរនិងបារាំងនេះសូមនិមន្តព្រះតេជគុណនិងអំពាវនាវដល់លោកប្រុសលោកស្រីនិងបងប្អូនជនរួមជាតិខ្មែរទាំងអស់និងភ្ញៀវអន្តរជាតិសូមអញ្ជើញមកចូលរួមឲ្យបានច្រើនកកកដើម្បីលើកស្ទួយស្នាដៃនៃអ្នកនិពន្ធខ្មែរនិងបារាំងនៅថ្ងៃសៅរ៍នោះកុំបីខានឡើយ
ដើម្បីជ្រាបព័ត៌មានបន្ថែមសូមអញ្ជើញលោកអ្នកនាងទាក់ទងគណៈកម្មការរៀបចំទិវានេះគឺតាមរយៈទូរស័ព្ទលេខ06 23 10 05 និង 08 និងលេខមួយខ្សែទៀតគឺ06 12 11 15 និង 57 សូមកុំភ្លេចទិវាជួបអ្នកនិពន្ធខ្មែរនិងបារាំងនៅថ្ងៃទី26 ខែឧសភាខាងមុខនេះវេលាម៉ោង 2 រសៀលនៅវត្តពោធិវង្សនៅទីក្រុងសាំងសៀម៉ាន់ជាប់ទីក្រុងប៉ារីសនៃប្រទេសបារាំងសូមអរគុណស្វែងយល់អំពី ដំណើរលើទឹកដីនិងបំបត្តិពូជសាសន៍នៅកម្ពុជាបច្ចុប្បន្នចំនួនសរុបនៃនិគមជនជាតិយួននៅកម្ពុជាត្រូវបានក្រសួងមហាផ្ទៃអះអាងថាមានប្រមាណតែ 160,000 នាក់ប៉ុណ្ណោះចំណែកបកប្រឆាំងថាមានជិត 1 លាននាក់ប៉ុន្តែក្រុមអ្នកតាមដាននិងស្រាវជ្រាវឯកក្រិចរួមមានគណៈកម្មាធិការព្រំដែនកម្ពុជាប្រចាំប្រទេសបារាំងបានធ្វើការសន្និដ្ឋានក្រៅផ្លូវការថាយួននៅកម្ពុជាសប្តាហ៍ថ្ងៃអាចមានដល់យ៉ាងតិច 5 លាននាក់ចុះស្ថានភាពជាក់ស្ដែងវិញគឺសាក្សីរស់មួយចំនួនបានប្រាប់សៀមិនថាចំនួនយួនមានច្រើននៅគ្រប់ទីកន្លែងពិសេសយួននៅស្រុកខ្មែរសប្តាហ៍ថ្ងៃគឺមានជីវភាពហឺហាហឹកហាក់ធ្វើជាម្ចាស់ហាងម្ចាស់អាជីវកម្មស្ទើរតែគ្រប់មុខពិសេសយួនទាំងនោះគេមានលុយទិញដីទិញអាគារទិញតូបបើកមុខរបររស៊ីនិងទិញផ្ទះនៅពីពេញក្រុងផ្ទះក្នុងបូរីតំបន់ថ្មីមួយទូលលក់ក្នុងតម្លៃ1ជាង $10,000 ក៏យួនមានលុយទិញដែរពីព្រោះគេមានធនាគារយួនយ៉ាងតិចពីរឈរជើងនៅគ្រប់ភ្នំពេញរួមចាំជួយយួនគ្នាគេឲ្យខ្ចីប្រាក់នេះហើយជាក្តីបារម្ភខ្លាំងណាស់ចំពោះខ្មែរម្ចាស់ប្រទេសព្រោះឃើញហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជានៅតែបន្តបើកដៃឲ្យយួនហូរចូលស្រុកដោយទឹកបាក់ទំនប់គ្រប់តាមបញ្ជាចៅហ្វាយយួនខ្មែរបារម្ភខ្លាំងខ្លាចកម្ពុជាខ្លាចជាអ៊ុយក្រែនទី2ព្រោះថាជាច្រើនឆ្នាំមកនេះតំបន់មួយនៃប្រទេសអ៊ុយក្រែនដែលមានឈ្មោះហៅថាគ្រីមៀគឺមានជនជាតិរុស្ស៊ីចូលទៅរស់នៅច្រើនកើនចំនួនដល់ច្រើនលើសលប់ពីប្រជាពលរដ្ឋជនជាតិអ៊ុយក្រែនដែលជាម្ចាស់ដែនដីហេតុនេះរុស្ស៊ីទាំងនោះកំពុងទទួលបានការជួយគាំពៀពីប្រទេសរុស្ស៊ីធ្វើចម្បាំងដើម្បីដណ្ដើមសិទ្ធិធ្វើជាម្ចាស់គ្រប់គ្រងតំបន់គ្រីមៀឲ្យបានទាំងស្រុងចុះនៅកម្ពុជាវិញតើហ៊ុនសែននិងបកកាន់អំណាចកំពុងបន្តបើកដៃឲ្យយួនសម្រុកចូលស្រុកបានដោយងាយបែបណាចម្លើយពុស្ដារាយការណ៍ជូនដោយនាយកព័ត៌មាននៃវិទ្យុ CMN កញ្ញាបញ្ញភាដូចតទៅនេះការផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់ជនជាតិវៀតណាមវីដេអូមួយដែលបានចែកចាយពីពេញបណ្ដាញសង្គម Facebook ដែលខ្លឹមសាររួមទាក់ទងទៅនឹងការផ្ដល់ការស្នាក់នៅអចិន្ត្រៃយ៍ដល់ក្រុមគ្រួសារពលរដ្ឋវៀតណាមនៅកម្ពុជាដែលក្រសួងមហាផ្ទៃបានធ្វើលិខិតបទដ្ឋានជូនដល់ជនបរទេសទាំងនោះត្រឹមចំណាយតែ 25,000 រៀលប៉ុណ្ណោះជនបរទេសដែលរស់នៅកម្ពុជាភាគច្រើនមានសិទ្ធិស្របច្បាប់ការអត្តសញ្ញាណប័ណ្ណខ្មែរដើម្បីធ្វើសៀវភៅគ្រួសារសៀវភៅផ្លាស់ប្ដូរទីលំនៅហើយពេលនេះក៏បានលេចលឺព័ត៌មានថារដ្ឋាភិបាលកំពុងយកចិត្តទុកដាក់ខ្លាំងលើប្រជាពលរដ្ឋទាំងនោះដោយផ្ដល់ការស្នាក់នៅអចិន្ត្រៃយ៍ដោយពលរដ្ឋម្ចាស់ស្រុកនេះមិនខុសពីការស្នើជាច្រើនលើកច្រើនសារដែលមេដឹកនាំបកកុម្មុយនីសវៀតណាមអញ្ជើញមេដឹកនាំកម្ពុជាទៅទស្សនកិច្ចនៅវៀតណាមហើយឲ្យជួយទំនប់បង្រងនោះទេពេលនេះរដ្ឋាភិបាលពិតជាបានដាក់ការអនុវត្តនិងបម្រើជូនជនបរទេសដែលមានសញ្ជាតិខ្មែរតាមរយៈអត្តសញ្ញាណប័ណ្ណសម្គាល់ខ្លួនដែលគ្រានេះត្រូវបានមជ្ឈដ្ឋានក្នុងប្រទេសរិះគន់ថាពលរដ្ឋខ្លួនពេលដែលទៅធ្វើឯកសារម្ដងជួបប្រទះការលំបាកការរត់ការចេញឯកសារស្របច្បាប់និងមានសភាពយឺតយ៉ាវតែស្របពេលឥឡូវនេះបែរជាបម្រើជាសាសដតីយកគេមកចិញ្ចឹមនិងអនុញ្ញាតឲ្យគេស្នាក់នៅជាប់លាប់ទៀតផងតាក់ទងទៅនឹងការធ្វើបានស្នាក់នៅអចិន្ត្រៃយ៍នេះទំព័រ Facebook របស់អតីតប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីក៏បានបង្ហោះនិងសរសេរថាជនអន្តោប្រវេសន៍វៀតណាមចំណាយតែ 25,000 រៀលប៉ុណ្ណោះដើម្បីបដូរនៅបានរស់នៅអចិន្ត្រៃយ៍នៅកម្ពុជាបានលោកញ៉ោកំជាងអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ឆ្នាំងបានធ្វើបទសម្ភាសន៍ជាមួយនឹងអន្តោប្រវេសន៍វៀតណាមរស់នៅលើដីខេត្តកំពង់ឆ្នាំង
រដ្ឋាភិបាលកម្ពុជាឆ្លើយតបទៅនឹងការងឿងឆ្ងល់របស់ប្រជាពលរដ្ឋជុំវិញបញ្ហានេះក្នុងប្រយោគយ៉ាងខ្លីគឺថាអ្វីៗអាស្រ័យទៅនឹងច្បាប់អ្នកកំណត់និយមន័យនៃពាក្យអចិន្ត្រៃយ៍មានន័យថាស្ថិតស្ថេរមិនប្រែប្រួលជាប់យូរអង្វែងការផ្ដល់ការស្នាក់នៅអចិន្ត្រៃយ៍នេះត្រូវបានលោកអែមសវណ្ណារាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយឆ្លើយនឹងសំណួររបស់អ្នករាយការណ៍នៃ CMN ថាការផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍មានន័យថាជាការប្រគល់សិទ្ធិឲ្យជនបរទេសនោះរស់នៅដោយពលរដ្ឋខ្មែរទូទៅដែលលោកថាវាប្រឆាចពីការអនុវត្តច្បាប់ខ្លះទៀតដែលថាជនអន្តោប្រវេសន៍មានសញ្ជាតិខ្មែរពិតប្រាកដគឺតើណាមានការចុះព្រះរាជក្រឹត្យពីព្រះមហាក្សត្រនិងពុំមានការធ្វើបានសម្គាល់ផុយបែបនេះបាទការស្នាក់នៅជនត្រៃគឺបានន័យថានៅរហូតបានន័យថាក្នុងការផ្ដល់សិទ្ធិស្របច្បាប់ឲ្យអ្នកណាម្នាក់ឬក៏ជនជាតិណាមួយដែលមិនមែនជាពលរដ្ឋកម្ពុជាហ្នឹងអាចរស់នៅលើទឹកដីកម្ពុជាដោយជនត្រៃប៉ុន្តែនៅក្នុងគោលការណ៍ច្បាប់វាអត់មានច្បាប់ណាមួយដែលអនុញ្ញាតឲ្យជនបរទេសនៅជនត្រៃទេព្រោះតែជនបរទេសនោះគាត់ចូលមកជាសញ្ជាតិខ្មែរបើគាត់មិនទាន់ចូលជាសញ្ជាតិខ្មែរគាត់មានសិទ្ធិទេគាត់មានសិទ្ធិត្រឹមតែសុំទៅឲ្យរយៈកាលណាមួយនៃការស្នាក់នៅដែលអាចសុំស្នាក់នៅបានដោយលើអាជ្ញាធរខាងអន្តរប្រវេសន៍ដែលលោកអនុញ្ញាតឲ្យស្នាក់នៅរយៈពេលប្រមាណទៅតាមកិច្ចការជំនួយឬកិច្ចការផ្សេងៗដែលមានឋានទូតឋានកុងស៊ុលប្រចាំនៅកម្ពុជាឬក៏នៅប្រទេសទៀតនេះគេអនុញ្ញាតឲ្យឬក៏នៅតាមព្រំដែននេះគេឲ្យនៅរយៈពេលប្រមាណតាមផុសតាលវេលានេះវាត្រូវសុំបន្តទៅទៀតមិនអាចមានគោលមួយដែលឲ្យនៅឋានទូតចាចឹងលោកពូយល់ឃើញថាវាជារឿងមិនសមហេតុផលផងមែនទេលោកពូបាទនេះជារឿងមួយវាចម្លែកដែរយើងពិបាកស្មានបើវាផ្អែកទៅលើគោលការណ៍ណាមួយយើងមិនទាន់បានដឹងទេបាទព្រោះយើងពិនិត្យទៅលើខំសារឬក៏លិខិតច្បាប់ដែលវាឲ្យនេះតើវាមានលក្ខណៈបែបណាពួកខ្ញុំបានឃើញដែរបាទហើយនេះមួយទៀតសំណួរចុងក្រោយថាបើការផ្ដល់សិទ្ធិស្នាក់នៅអចិន្ត្រៃយ៍ដល់ត្រឹមតែបង់ 25,000 រៀលអញ្ចឹងតើការរស់នៅរបស់ប្រជាពលរដ្ឋនោះប្រជាពលរដ្ឋជនបរទេសដូចជាវៀតណាមដូចជាជនបរទេសផ្សេងនោះតើវានឹងប៉ះពាល់ដល់អនាគតប្រទេសកម្ពុជាដែរទេទូនៅក្នុងគោលការណ៍នេះអនុគ្រោះឲ្យជនបរទេសមកកម្ពុជានេះអាស្រ័យទៅលើគោលនយោបាយរបស់រដ្ឋាភិបាលប្រសិនបើរដ្ឋាភិបាលចង់ឲ្យជនបរទេសប្រភេទណាមួយឬក៏អ្នកជំនាញណាមួយដែលចង់នៅកម្ពុជាដើម្បីបំពេញកិច្ចការឬក៏ដើម្បីបំពេញទៅលើជំនាញដែលជនជាតិកម្ពុជាខ្វះខាតនោះអានោះលោកអនុញ្ញាតឲ្យធ្វើឲ្យជនជាតិមានការរីកចម្រើនដែរក៏ប៉ុន្តែប្រសិនបើគ្រាន់តែការផ្ដល់ដោយបំផ្អែកទៅលើតម្រូវការនៃសង្គមកម្ពុជាទេអានឹងធ្វើឲ្យប្រទេសជាតិយើងមានការថាបាត់នៅសម្រាប់ផ្នែកជាតិជាតិនៃការគ្រប់គ្រងសន្តិសុខខាងជាតិបន្តវេនហ្នឹងគឺមានលក្ខណៈបាត់សម្បត្តិស្ថាបវាមិនអាចជំរុញដល់ការរីកចម្រើននេះអានេះអាស្រ័យទៅលើគោលនយោបាយហើយតែសន្តិសុខវិទ្យារបស់ជាតិមួយដែលគេរៀបចំឡើងកាលណាដែលចំនួនជនអន្តោប្រវេសន៍កាន់តែច្រើនគឺក្តីបារម្ភពីហានិភ័យនៃការលុកលុយរបស់ជនបរទេសលើដែនដីកម្ពុជាក៏ច្រើនដូចគ្នាដែរតើកម្ពុជាគួរធ្វើយ៉ាងណាដើម្បីធានាឲ្យបាននៅសន្តិសុខសង្គមជូនប្រជាពលរដ្ឋលោកបណ្ឌិតមីនីអ្នកស្រាវជ្រាវបញ្ហាសង្គមនិងនយោបាយមានប្រសាសន៍ក្នុងបទសម្ភាសន៍ខ្លីមួយជាមួយវិទ្យុក្នុងស្រុកថាធ្វើអ្វីក៏បានដែរតែធ្វើយ៉ាងណាឲ្យមានការគ្រប់គ្រងជនអន្តោប្រវេសន៍នោះឲ្យមានប្រសិទ្ធភាពដោយមិនត្រូវធ្វើឡើងដោយក្រោមឥទ្ធិពលនៃជនអន្តោប្រវេសន៍នោះទេជនអន្តោប្រវេសន៍យួននៅកម្ពុជាត្រូវបានក្រសួងមហាផ្ទៃប្រាប់ពីតួលេខថាមានចំនួនត្រឹមតែ 16,000 នាក់ប៉ុណ្ណោះដែលផ្ទុយស្រឡះពីការស្រាវជ្រាវរបស់គណៈបកប្រឆាំងថាមានដល់ទៅជិត 1 លាននាក់ម្យ៉ាងវិញទៀតជនជាតិយួនទាំងនោះអាចប្រើប្រាស់សិទ្ធិរបស់ពួកគេដូចជាពលរដ្ឋខ្មែរដែរដែលសូម្បីតែតាក់ទងទៅនឹងការសម្រេចជោគវាសនាជាតិរបស់ខ្មែរយើងឃើញថាមានជនជាតិយួនខ្លះមានសិទ្ធិបោះឆ្នោតជ្រើសរើសមេឃុំចៅសង្កាត់តំណាងរាស្ត្រខ្មែរទៀតផងនាងខ្ញុំបញ្ញភាវិទ្យុ CMN បណ្ឌិតស្ដាប់ជាទីមេត្រីជំរឿនមួយបទឲ្យលោកអ្នកនាងទើបតែបានស្ដាប់អំបញ្ញមិញមានចំណងជើងថាស្រមោចក្នុងទៀងស្ករជ្រឿងដោយលោកកុយវណ្ណាខ្មែរដែលជាតិនិយមមួយរូបនៅប្រទេសបារាំងសូមអរគុណថ្ងៃនេះនាទីប្រចាំថ្ងៃពុធរបស់អង្គការ The Xerox លើវិទ្យុ CMN បានវិលមកជួបលោកអ្នកនាងម្នាក់ស្ដាប់ជាថ្មីទៀតហើយតាមកំណត់លោកអនុបណ្ឌិតសេងសុភ័ណ្ឌបំភ្លឺពិស្ដារតបទៅនឹងសំណួររបស់ស្ត្រីខ្មែរអ្នកជាតិនិយមមួយរូបនៅប្រទេសកាណាដាដែលមានប្រដេជគុណសុំសរិទ្ធជាពិធីករផ្ដោតអំពីអត្តចរិតផ្ដាច់ការរបស់មេដឹកនាំខ្មែរនិងសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសកម្ពុជាសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចពិភាក្សានេះដូចតទៅ
บางพวกเราញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសថ្ងៃនេះយើងវិលបន្តភាគទៀតតទៅនឹងសិទ្ធិសេរីភាពសម្រាប់អ្នកនៅក្រៅប្រទេសដើម្បីចូលរួមបោះឆ្នោតនៅប្រទេសខ្មែររបស់យើងហើយដោយបងបានពិភាក្សាឬក៏យើងបានពិភាក្សាជាលំដាប់មកហើយមានប្រិមិត្តចេះចង់សួរចង់អីចឹងហើយថ្ងៃនេះមានញោមស្រីម្នាក់គាត់មានសំណួរទាក់ទងនឹងបញ្ហាសង្គមនៅក្នុងប្រទេសខ្មែររបស់យើងហើយសូមជួយណែនាំបន្តិចមកបងសូមជម្រាបសួរទាំងអស់គ្នាបងប្អូននៅក្រៅប្រទេសក្នុងប្រទេសហើយនៅស្រុកខ្មែរយើងខ្ញុំមានចម្ងល់មួយចង់សួរព្រោះអីខ្ញុំមិនបានរៀនសូត្រខ្មែរទេដឹងជ្រៅជ្រះទេហើយភាសាគេក៏មិនចេះភាសាខ្មែរក៏មិនចេះសួរហ្នឹងគឺរបៀបអ្នកឡើងងងពេញហើយសូមមេត្តាខន្តីអភ័យទោសបើពាក្យសម្ដីខ្ញុំខុសទៅកន្លែងណាដល់សម្ដេចហ៊ុនសែនក៏ចង់ដឹងថាលោកឲ្យតែមានបងប្អូនណាប្រជាពលរដ្ឋណាឬក្រៅប្រទេសក្នុងប្រទេសឲ្យតែនិយាយរិះគន់ប៉ះពាល់គាត់ចេះតែចាប់យកទៅដាក់គុកឬក៏កោតទោសគេដកតំណែងគេចេញតើលោកធ្វើការកិច្ចការធំហ្នឹងមិនអាចឲ្យប្រជាពលរដ្ឋរិះគន់បានទេឬយ៉ាងម៉េចខ្ញុំចម្ងល់ខ្ញុំមានតែប៉ុណ្្នឹងទេហ្នឹងហើយយើងដឹងហើយយើងពិភាក្សាទាំងអស់គ្នាហើយបងអាចជួយបញ្ជាក់ទេថាតើបុគ្គលបែបណាដែលមិនអាចឲ្យគេរិះគន់បានឬក៏ឧបមាថាប្រសិនបើដូចថ្មអញ្ចឹងប៊ូជាលោកអញ្ចឹងជាបុគ្គលបែបណាឬក៏បុគ្គលសាធារណៈមិនឲ្យគេរិះគន់បានអញ្ចឹងក្នុងថ្នាក់ដឹកនាំដូចញោមស្រីគាត់សួរអញ្ចឹងតើអាចឲ្យគេរិះគន់បានទេបងគេថាថ្លែងគុំទៅជម្រាបសួរហើយបងឈ្មោះដួលសេរីបាទសំណួរបងល្អហើយអរគុណបងដែលបានចូលរួមនៅក្នុងកម្មវិធីយុ CMN ហើយប្រធានបទដោយលោកប្អូនបានជម្រាបគឺយើងនិយាយពីសិទ្ធិបោះឆ្នោតរបស់ខ្មែរនៅក្រៅប្រទេសប៉ុន្តែប្រធានបទរបស់យើងនិយាយពីការធ្វើវិសោធនកម្មច្បាប់ទាក់ទងនឹងគណៈបកនយោបាយអញ្ចឹងវាទាក់ទងនឹងការបោះឆ្នោតនឹងដែរប៉ុន្តែដោយសារតែបងជាខ្មែរនៅក្រៅប្រទេសដែរហើយបងក៏ចង់បោះឆ្នោតនៅក្រៅប្រទេសដែរអញ្ចឹងហើយសំណួរដែលបងសួរហ្នឹងខ្ញុំអាចឆ្លើយដោយសង្ខេបខ្លីទេគឺបើយើងនៅប្រទេសកាណាដានេះគឺប្រទេសដែលមាននីតិរដ្ឋហ្នឹងឥឡូវហ្នឹងនាយករដ្ឋមន្ត្រីទ្រូដូគឺគេទីទានអីក៏បានដែរគាត់ហ្នឹងអត់ទៅឲ្យគេទីទានគាត់ហ្នឹងឲ្យគាត់យកពាក្យពេចន៍ទាំងអស់ហ្នឹងយកទៅដើម្បីរកដំណោះស្រាយហើយគាត់សប្បាយរីករាយនឹងពាក្យទីទានហើយបុគ្គលដែលយើងអាចទីទានបានហ្នឹងយើងមិនមែនចេះតែទីទានទេដោយបុគ្គលជាឯកជនជានីតិបុគ្គលណាអបមកថាបងជាម្ចាស់ផ្ទះជាក្រុមគ្រួសារបងអញ្ចឹងអ្នកផ្សេងគេពិបាកនឹងទីទានយើងតែបើយើងទៅធ្វើការជាសាធារណៈបម្រើឲ្យអ្នកដទៃយើងមិនបាច់និយាយដល់ប្រទេសជាតិទេអបមកថាយើងបម្រើវត្តជាគណៈកម្មការសមាជិកវត្តអញ្ចឹងហើយតែពេលយើងធ្វើឲ្យខុសគឺសមាជិកវត្តមានសិទ្ធិទីទានយើងហ្នឹងហើយមានសិទ្ធិទីទានមានសិទ្ធិហៅមកសួរមានសិទ្ធិសួរដេញដោលព្រោះអីយើងបម្រើការឲ្យសាធារណៈហើយសម្បត្តិសាធារណៈហ្នឹងសមាជិកយើងក៏មានចំណែកភាគហ៊ុននៅក្នុងនោះដែរយើងនិយាយភាគហ៊ុននេះវាមានភាគហ៊ុនបែបចំនួនទេវាជា NGO និងជាអង្គការក្រៅរដ្ឋាភិបាលមិនស្វែងរកកម្រៃជាបុគ្គលសាធារណៈប៉ុន្តែវត្តវានៅតែចឹងព្រោះវត្តនៅតែមានសមាជិករបស់យើងមកបរិច្ចាគលុយមកអញ្ចឹងហើយទោះបីប្រសង់ចាតិកាវត្តក៏ដោយដល់ពេលដែលពុទ្ធបរិស័ទឃើញប្រសង់ធ្វើអីខុសក៏ពុទ្ធបរិស័ទមានសិទ្ធិសួរនាំឲ្យប្រសង់ជួយបញ្យល់ជួនកាលប្រសង់អត់យល់អំពីធម៌វិន័យក៏សូមឲ្យប្រជាជនជួយបញ្យល់អំពីចំណុចនេះតែម៉ោង1អញ្ចឹងខ្ញុំអាចយកអង្គមកប្រគេនលោកឬក៏យកមហូបឲ្យប្រគេនលោកបានអត់អីចឹងណាក៏យើងអាចមានសិទ្ធិសួរនាំហ្នឹងចំពោះសំណួររបស់បងគឺសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ជាមនុស្សសាធារណៈហើយគាត់ឡើងតំណែងហ្នឹងដោយសារប្រជាជនជាអ្នកចង់ឲ្យគាត់ឡើងប្រតាមរយៈការបោះឆ្នោតណាអានោះលទ្ធិជាតិទៅគឺឡើងដោយសារការបោះឆ្នោតអញ្ចឹងគាត់កិច្ចអត់រួចទេពីពាក្យទីទានអំពីពាក្យរិះគន់ពីអ្នកដទៃទីទានសរសើររិះគន់ហ្នឹងគឺត្រូវទីទានសរសើររិះគន់អាហ្នឹងបើយើងនិយាយទៅជាលោកធម៌ប៉ុន្តែវាមិនមែនគ្នាវាខ្លាំងជាលោកធម៌ទៀតព្រោះយើងតាំងចិត្តថាជាបុគ្គលសាធារណៈជាអ្នកបម្រើជាអ្នកបម្រើដល់ប្រជាជនដូច្នេះគាត់បងប្អូនណារៀនរិះគន់គាត់បានមិនបានចូលក្នុងចិត្តគាត់យ៉ាងម៉េចតែពិតយើងមិនមានភ័ស្តុតាងអីគ្រប់គ្រាន់ដែលចោទថាគេរិះគន់គាត់នឹងប៉ះបានទេព្រោះអ្វីដែលគាត់ធ្វើគឺតុលាការតែធ្វើមិនគាត់ធ្វើណាអានឹងយើងចេះគិតថាតុលាការនឹងនៅក្រោមគាត់តាមអ្វីដែលយើងស្រាវជ្រាវឃើញសង្គមស៊ីវិលគេថាមកប៉ុន្តែដូចឧទាហរណ៍ថាករណីការសម្លាប់អញ្ចឹងយើងមានឃើញគាត់យកកំភ្លើងទៅបាញ់នៅផ្ទាល់ដៃណាដូច្នេះវាជាបញ្ហាមួយដែលយើងត្រូវគិតដែរគេហៅថាប្រើចាលញ្ញាណណាគាត់ថាវាមានបាតដៃទី2ទី3ទី4ដោយលោកនាយករដ្ឋមន្ត្រីគាត់តែមានប្រសាសន៍អញ្ចឹងតើគាត់ចូលរួមជាមួយបាតដៃនឹងទេតើគាត់មិនចូលរួមទេគេមើលទៅលើអ្វីមើលទៅលើការអនុវត្តជាក់ស្ដែងការអនុវត្តជាក់ស្ដែងឥឡូវយើងលើកឧទាហរណ៍ថាលោកបណ្ឌិតកែមលីអញ្ចឹងណាទៅបានគេសម្លាប់ហើយលោកកឹមសុខថ្មីនេះបានរិះគន់ថាប្រហែលជាអាជ្ញាធរនៅក្រោយខ្នងហើយលោកយុរដ្ឋមន្ត្រីថាការនិយាយហ្នឹងគឺប៉ះពាល់ការបរាគេអញ្ចឹងណាប៉ុន្តែលោកកឹមសុខគាត់បាននិយាយហើយគាត់ថា
គាត់និយាយនេះព្រោះអីនីតិវិធីក្នុងការស្វែងរកឃាតករក្នុងការស្វែងរកសាហេតុនៃការសម្លាប់ហ្នឹងគឺគេអត់ជឿទុកចិត្តបានហ្នឹងហើយវាអត់មានបុគ្គលឯករាជ្យទៅស្វែងរកឲ្យទោះបីថាគេហៅអីគេហៅកាមេរ៉ាវងចរ CCTV ហ្នឹងក៏អត់បញ្ចេញអញ្ចឹងបញ្ហាហ្នឹងឯងដែលធ្វើឲ្យច្បុកច្បល់ហើយការច្បុកច្បល់ហ្នឹងសួរថានរណាទូខុសត្រូវគឺនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីទូខុសត្រូវអញ្ចឹងវាតាមខ្ញុំដឹងខ្ញុំមិនដែរតាក់ទងខាងផ្នែកយោបាយទេតែមានការចម្ងល់ដែលខ្ញុំឆ្ងល់ខ្ញុំជាជនជាតិខ្មែរមួយរូបដែរឆ្លងថាស្រុកខ្មែរវិញមានច្បាប់ត្រឡប់ត្រឹមត្រូវដែរតែប៉ុន្តែបើតាមឮថាត្រឡប់ជាជនអស់ច្រើនអ្នកដូចថាអ្នកដែលប្រឆាំងអ្នកដែលធ្វើការរិះគន់ឬស្អីចឹងឃើញទទួលខុសខ្លះរហូតចាស់ហេតុអីបានចាប់គេតកបានអញ្ចឹងជាបញ្ហាមួយដែលប្រជាជនយើងមានពីរប្រភេទភេទទី1គាត់នៅតែឆ្ងល់គាត់នៅតែតស៊ូនៅតែហ៊ានឬបំរាស់ហើយប្រភេទទី2គឺគាត់ឆ្ងល់ហ្មងគាត់ខ្លាចទៅហើយទៅហើយជួយយើងមើលតាំងពីជាវិជាតាំងពីគុណសមមន្ទឿននឹងជួបវិធីអីចឹងណារាប់ទៅវាមានច្រើនពេកហើយដល់ពេលដោយករណីជាវិជាអញ្ចឹងដល់ពេលដែលមានប្រជាជនតវ៉ាច្រើនមានអន្តរជាតិគេប្រកបច្រើនជាពិសេសពួកទូតគេធ្វើការគេអត់ចាញ់ជាសាធារណៈទេគេធ្វើការនៅសំខាន់នៅក្នុងហ្នឹងតែមានការ pressure គឺគេប្រកបផ្លូវចិត្តផ្លូវសម្ភារៈផ្លូវយោបល់ច្រើនហើយជាអញ្ចឹងឯងបានជាមានបនសំណាងនឹងសុខសំអឿននឹងចេញមកថាជាឃាតករអញ្ចឹងណាប៉ុន្តែបើយើងរឿងសាវតានឹងយើងដឹងហើយទីបំផុតបនសំណាងនឹងសុខសំអឿននឹងគេដោះលែងវិញហើយព្រោះរត់ឃើញថានឹងជាឃាតករហ្នឹងតែមុនដោះលែងគេជាប់គុក5ឆ្នាំហើយចោលគូសាចោលកូនឆាក់យំនឹងអាហ្នឹងយើងតាមមើលទៅមានច្បាប់ត្រឡប់ត្រឹមត្រូវតែឬក៏មានច្បាប់ដែរតែអ្នកដែលកាន់កាប់មានច្បាប់អាហ្នឹងត្រូវហើយបងនិយាយហ្នឹងត្រូវហើយគឺច្បាប់យើងមានគ្រប់ល្អទាំងអស់បាទប៉ុន្តែការអនុវត្តច្បាប់ទេដោយការបោះឆ្នោតទាំងសិទ្ធិបោះឆ្នោតទាំងមានអស់ហើយប៉ុន្តែមុនពេលបោះឆ្នោតម្ដងហ្នឹងដូចជាសមាជិកបកនីមួយៗហ្នឹងមានការគម្រាមកំហែងរហូតដល់អាយុជីវិតទៀតណាព្រោះច្បាប់គេមានល្អដូចអន្តរជាតិចងក្រងស្មារតីអាខ្លះក្រងមានកូនច្បាប់តូចហ្នឹងគឺចងក្រងល្អទាំងអស់ប៉ុន្តែអ្នកដើម្បីយកឈ្នះគូប្រកួតមួយទៀតហ្នឹងគឺគេប្រើទឹកលុយប្រើគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យបករបស់គេឈ្នះណាជាចំណុចដែលទាក់ទងនឹងច្បាប់បោះឆ្នោតដែលយើងកំពុងពិភាក្សាហ្នឹងដូចគ្នាព្រោះច្បាប់វាមានច្រើនណាបងច្បាប់នៅក្នុងជាពិសេសច្បាប់មួយដែលជាជំទាស់របស់ជាតិហ្នឹងគឺច្បាប់រដ្ឋធម្មនុញ្ញណាប៉ុន្តែក្នុងច្បាប់រដ្ឋធម្មនុញ្ញនេះវាមានច្បាប់ផ្សេងជាច្រើនប៉ុន្តែអ្វីដែលខ្ញុំកណាដែលជាប្រធានបទសំខាន់នៅទីនេះគឺច្បាប់បោះឆ្នោតយើងមានរដ្ឋធម្មនុញ្ញនិយាយថាជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចុះឈ្មោះបោះឆ្នោតមានសិទ្ធិបោះឆ្នោតមានសិទ្ធិចូលរួមនយោបាយប៉ុន្តែខ្មែរយើងដូចបងដូចខ្ញុំដូចប្រជាជនដូចយើងអស់គ្នានៅទីនេះយើងនៅបរទេសយើងអត់មានសិទ្ធិទៅបោះឆ្នោតណាអនុវត្តហ្នឹងឲ្យយើងខ្មែរដែរប៉ុន្តែគឺអាចមានសិទ្ធិបោះឆ្នោតរបស់យើងកាន់ជាតិកាណាដានេះប៉ុន្តែជាតិដើមយើងក្នុងប៉ាសពតនៅក្នុងខ្មែរនៅតែជាខ្មែរបាទហ្នឹងហើយបោះឆ្នោតចាំបាច់ដូចជាតិទៅខ្មែរហ្នឹងហើយអញ្ចឹងដោយសារញោមក៏ជួយខ្មែរហ្នឹងច្រើនណាស់ព្រោះជួយបែបជាមូលនិធិសង្គមដែលទៅទងនយោបាយអញ្ចឹងចង់សួរថាបើសិនដើម្បីកុំជួយទៀតដើម្បីកុំឲ្យគាត់ថាឧបត្ថម្ភមួយឆ្នាំហ្នឹងគឺជួយចាស់ជារាផងក្មេងកំព្រាផងគ្រប់បែបយ៉ាងទាំងអស់តាមប្រសងអីក៏ដោយណាដើម្បីឈប់ឲ្យគាត់ជួយទៀតតាមមានវិធីណាទេព្រោះតែយើងគួរពង្រឹងថារួមមេដឹកនាំមួយឲ្យល្អអញ្ចឹងទៅដូចថាមានគោលនយោបាយរបស់គាត់មនុស្សចាស់មានប្រាក់ខែឬក៏ក្មេងកើតចាប់ពីអាយុប្រមាណទេណាព្រោះជួយផ្ដល់ជាគោលការណ៍អង្គការ The Xerox យើងអត់ទុចផ្អាកគេហៅថាស្នាមចិត្តរបស់បងប្អូនខ្មែរនៅក្រៅប្រទេសដោយយកការជួយនឹងមកជាលក្ខខណ្ឌតែបើអត់ឲ្យខ្មែរនៅក្រៅប្រទេសអត់បោះឆ្នោតអញ្ចឹងយើងឈប់ច្រើនដូចទៅដែរអត់ទេជាគោលការណ៍អង្គការ The Xerox អត់ធ្វើការអញ្ចឹងទេគឺយើងមិនអាចខឹងគោវ័យអត់ទេហ្នឹងហើយព្រោះការជួយរបស់យើងជួយទៅអ្នកក្រីក្រជួយទៅក្មេងព្រាជួយធ្វើវត្តបាអារាមជួយប្រសង់ដែលរៀនអញ្ចឹងចង់មកឈប់ជួយហ្នឹងគឺមិនចង់ជួយបន្តិចអញ្ចឹងព្រោះតែលោកអូម៉ាថាយើងជួយម្ដងទៅវាល្អហ្មងឬក៏មានវិធីអីដូចថាយើងរកវិធីធ្វើម៉េចជួយទៅម្ដងហ្នឹងកណាយល់ហ្នឹងហើយព្រោះជួយទៅម្ដងហ្នឹងប្រជាពលរដ្ឋឬបងប្អូនរបស់សាច់ញាតិរបស់យើងនឹងអាចពឹងពាក់ខ្លួនឯងបានណាមិនបាច់ចាំពឹងញាតិអីនៅក្រៅប្រទេសឬ NGO អីផ្សេងទៀតផងហ្នឹងដូចប្រពុតដែលលោកចង់ជួយតកូលរបស់សក្យៈហ្នឹងគឺព្រះអង្គជួយតែម្ដងគឺតកូលសក្យៈហ្នឹងនៅដល់សប្តាហ៍ដូច្នេះជាគំនិតល្អរបស់បងប្អូនគឺបើយើងចង់ជួយដើម្បីឲ្យមាននិរន្តរភាពសម្រាប់បងប្អូនខ្មែរយើងនៅក្រៅប្រទេសគឺយើងជួយលើកទឹកចិត្តឲ្យអ្នកបោះឆ្នោតខ្មែរយើងបោះឆ្នោតដើម្បីការផ្លាស់ប្ដូរមកព្រោះមានតែការផ្លាស់ប្ដូរមួយទេដែលជួយ
ឲ្យយើងមាននិរន្តរភាពល្អហើយបើសិនតែពេលណាជាពិសេសបោះឆ្នោត2018ខាងមុខបោះឆ្នោតជាតិនេះបើខ្មែរយើងនៅក្រៅប្រទេសបោះបានគឺពលរដ្ឋខ្មែរយើងជាពិសេសកម្មករចំណាក់ស្រុកលានកន្លះនៅកូរ៉េខាងត្បូងនៅប្រទេសថៃហ្នឹងគឺពួកនឹងជាជំទាល់របស់ជាតិមួយសំខាន់ជាទំពាំងស្នងស្ដីរបស់ជាតិមួយសំខាន់ណាដែលគាត់ត្រូវតែមានសិទ្ធិចូលរួមក្នុងការកំណត់ជោគវាសនាប្រទេសជាតិដោយការចូលរួមបោះឆ្នោតហើយបើសិនតែពួកគាត់ចូលជាមួយនឹងបងប្អូនយុវជនខ្មែរនៅក្នុងប្រទេសហើយបោះឆ្នោតដើម្បីមានការផ្លាស់ប្ដូរគឺពេលហ្នឹងយើងនឹងមានសុខតិនិយមសម្រាប់ទៅអនាគតថាប្រទេសជាតិយើងមាននិរន្តរភាពបានន័យថាយើងមិនមែនរស់តែ10ឆ្នាំ50ឆ្នាំទេគឺយើងអាចរស់100ឆ្នាំ200ឆ្នាំហ្នឹងហើយចំណុចនេះខ្ញុំកាលណាខ្ញុំបាននិយាយដូច្នេះមិនមែនថាយើងស្អប់បុគ្គលទេគឺយើងស្រឡាញ់នៅប្រព័ន្ធនយោបាយនេះជាប្រព័ន្ធនយោបាយមួយដែលគេធ្វើជោគជ័យនៅសហរដ្ឋអាមេរិកនៅប្រទេសកាណាដានៅអូស្ត្រាលីនេះគឺគេបដូរមេដឹកនាំបាទគេបដូរមេដឹកនាំកាលណាមេដឹកនាំនៅដដែលវាមានបកពួកវាមានខ្សែស្រឡាយវាច្រើនពេកចាក់រឹសច្រើនពេកដល់ពេលចាក់រឹសធំទៅដួលបានចំណុចតាមលោកអូនគិតមើលថាយើងមានសង្ឃឹមតែខ្មែរយើងមានអស់លោកណាគាត់តែចេះនឹងអាចពុះពីអបសគ្គគ្រប់បែបយ៉ាងយកជំនះទៅក្នុងស្រុកខ្មែរយើងប្រឈមឈ្មោះអាត្មាសង្កេតឃើញទាំងប្រសងក្តីជាពិសេសញាតិញោមក្តីឬក៏គាត់ស្នេហាជាតិមិនទាន់ដល់ឲ្យតែឃើញបុគ្គលម្នាក់មានបញ្ហាអីក៏ដកចិត្តថាលេងទុកចិត្តទៀតបុគ្គលនេះបុគ្គលនោះណាជប់ទុកចិត្តទៀតសូម្បីតែអ្នកខ្លះក៏ចូលចិត្តខាងនាយករដ្ឋមន្ត្រីអញ្ចឹងទៅគាត់ថាបើអត់មាននាយករដ្ឋមន្ត្រីហ្នឹងគឺអត់ពេញចិត្តទេប៉ុន្តែគោលការណ៍ឬក៏ឧត្តមគតិរបស់អាត្មាអត់អាស្រ័យបុគ្គលតែហ្នឹងទេបងអាត្មាចូលចិត្តប្រព័ន្ធដឹកនាំប្រទេសហើយចំណុចទី1ហ្នឹងគឺចម្បងហើយទី2គឺទូនអ្នកណាមិនស្រឡាញ់ជាតិក៏ដោយគឺបេះដូងរបស់អាត្មាហ្នឹងគឺស្រឡាញ់ជាតិគឺអត់អាចកែប្រែបានទេចង់និយាយថាបេះដូងស្រឡាញ់ជាតិហ្នឹងគឺមិនសំខាន់ថានាយករដ្ឋមន្ត្រីឬក៏បពប្រឆាំងទេប៉ុន្តែអាត្មាសំខាន់គឺសម្លឹងឃើញផលប្រយោជន៍ជាតិជាធំហ្នឹងបងនឹងអាត្មាគិតអញ្ចឹងអរគុណច្រើនតែពិតប្រព័ន្ធឆ្លើយហ្នឹងចង់ឆ្លើយអស់បោះកណាបាទហើយបើតែចេះខ្ញុំកណាមើលចេះវិញទេមើលអំពីការបង្កើតអ្វីដែលយើងសំខាន់យើងអរគុណMark Zuckerberg គឺជាអ្នកបង្កើត Facebook ហ្នឹងហើយបើសិនយើងអត់មាន Facebook ទេខ្មែរយើងអត់សង្ឃឹមប៉ុន្តែ2013នៅពេលដែល Facebook កំពុងតែល្បីនៅស្រុកខ្មែរយើងជិះផ្ទងនឹងទូរស័ព្ទដៃគឺយើងឃើញថាមានការល្អច្រើនហើយចំណុចនេះឯងដែលជាមោទនភាពហើយបើយើងមើលតាមស្ថិតិប្រជាសាស្ត្រវិញគេហៅ demography គឺយុវជនខ្មែរយើងដែលមានអាយុក្រោមអាយុ35ឆ្នាំហ្នឹងតំណាងឲ្យ65ទៅ70% នៃប្រជាពលរដ្ឋ15លាននេះច្រើនមែនទែនច្រើនមែនទែនអញ្ចឹងយុវជនទាំងអស់នេះជាចលនានៃការផ្លាស់ប្ដូរយុវជនទាំងអស់ហ្នឹងទាំងប្រសង់ក្មេងៗទាំងនិស្សិតទាំងកម្មករបើយើងមានកម្មករជាយុវជនទៅក្រៅប្រទេសរាប់លានអ្នកក៏ដោយតែយុវជននៅក្នុងប្រទេសហ្នឹងក៏មិនធម្មតាដែរហើយចលនាយុវជនហ្នឹងជាចលនាព្យុះស៊ូណាមីនៅក្រោមសមុទ្រយើងត្រូវដឹងពួកយុវជនខ្មែរយើងក៏ដូចយុវជននៅប្រទេសណាដែរគឺគេហៅថាជា silent generation គឺជាចំនួននៃអ្នកដែលស្ងៀមស្ងាត់មិននិយាយច្រើនប៉ុន្តែដឹងថាគួរធ្វើអ្វីកន្លែងហ្នឹងឯងដែលខ្ញុំកណាខ្ញុំបានមើលឃើញថាកម្លាំងដែលយើងជួយបេះដូងដោយលោកអូនមានបេះដូងជាខ្មែរគឺចង់ឲ្យមានការផ្ដោះប្ដូរប្រព័ន្ធប្រយោជន៍ជាតិជាធំឬបុគ្គលវាជារឿងធម្មតាទេពួកបុគ្គលកាត់ចាស់ឈឺស្លាប់ហ្នឹងបងហ្នឹងហើយថ្ងៃហ្នឹងងាប់បាត់ហើយតែនៅសល់នៅគេនៅតែសេចក្តីល្អណាទៅល្អគិតមើលទៅប្រហែលជាមានអញ្ចឹងមានបងប្អូនណាដែលគាត់ស្ម័គ្រចិត្តអាចតាមស្នងស្ដីអាចប្រឈមមុខនឹងជាប់ជួបព្រៀងទៅខាងមុខបាទអត់ប្រហែលទេគឺមានបណ្ដោយបាទមានបណ្ដោយគឺតួលេខដែលខ្ញុំលើកឡើងនេះគឺជាការស្រាវជ្រាវមានលក្ខណៈវិទ្យាសាស្ត្រពួកអីគេហៅយុវជនតំណាងឲ្យ65-70% ហ្នឹងអត់ងាយជឿទៅលើគេហៅថានយោបាយប្រជាពិធដ្ឋងាយៗទេហើយយើងត្រូវដឹងថាកម្ពុជាយើងត្រូវបានផ្លេចផ្ទាល់នឹងដោយសារនយោបាយប្រជាពិធដ្ឋតែយុវជនហ្នឹងអត់ងាយជឿប្រជាពិធដ្ឋទេហើយក៏មិនធ្វើអីគេហៅថាលំងលំងដែរកន្លែងហ្នឹងឯងដែលជាសង្ឃឹមក្តីសង្ឃឹមរបស់យើងតែអនាគតហើយខេត្តអ្វីបានជាយុវជនទាំងអស់ហ្នឹងមិនលំងលំងហើយមានសតិបញ្ញាច្រើនពួកយុវជនទាំងអស់ហ្នឹងកើតក្រោយសម័យឆ្នាំ80 90ហើយពួកហ្នឹងអត់ឆ្លងកាត់គេហៅថាសង្គ្រាមសម័យខ្មែរក្រហមដូចចាស់អត់ឆ្លងកាត់ទេអញ្ចឹងពួកនឹងអត់ដឹងទេពួកនឹងគិតថ្មីពួកនឹងមានជំនឿថ្មីមានគំនិតថ្មីហើយអត់មានជំងឺមួយគេហៅជំងឺបាក់ស្បាតពួកនឹងអត់មានទេទោះបីតែពុកម្ដាយជាយាមនិទានរឿងនឹងឲ្យគ្នាបាក់ស្បាតក៏ដោយតែយុវជននឹងអត់បាក់ស្បាតទេគេខុសអំពីអ្នកដែលឆ្លងកាត់ផ្ទាល់ពុកម្ដាយដែលឆ្លងកាត់ផ្ទាល់នឹងបាក់ស្បាតដោយរឿងសម័យពលក្ដីជាអ្នកស្ដាប់អត់ជឿទេ
អូវាស្ដាប់ចោលទេស្ដាប់ចោលព្រោះវាអត់ឆ្លងកាត់ហ្នឹងហើយដូចថាស៊ីបរជ័យចឹងវាអត់ដែរស៊ីបរជ័យផងហើយហើយឆ្លងកាត់ថាដល់កាត់សពពេលយើងកាត់ខ្មោចចឹងតែវាដល់ស្ដាប់ចឹងតែសួរថាវាចូលនៅក្នុងសាច់រឿងទេអត់ទេអារម្មណ៍វាផ្សេងហើយកន្លែងហ្នឹងឯងដែលយុវជនរបស់នឹងគឺអត់បាក់ស្បាតដូចម៉ែឪគេទេហើយពីដើមយុវជនខ្មែរយើងរស់ដោយសារពុកម្ដាយចិញ្ចឹមតែឥឡូវពុកម្ដាយរស់ដោយយុវជនចិញ្ចឹមឥឡូវយើងមើលគាត់កម្មកររោងចក្រប្រមាណជិត1លាននេះមកធ្វើមកពីស្រុកខ្សែទាំងអស់មកនៅភ្នំពេញមកនៅប្រវត្តិមកនៅអីចឹងហើយយុវជនរបស់នឹងឯងដែលផ្ញើលុយទៅឲ្យម៉ែឪហើយផ្ញើលុយមិនផ្ញើតែលុយទៅជាមួយគឺសារទូរស័ព្ទទៅជាមួយទៀតថាម៉ែគឺអំពើពុករលួយនោះវាខ្លាំងណាស់ចាក់រឹសណាស់ម៉ែទៅបោះឆ្នោតផ្លាស់ដូរចឹងម៉ែឪទៅតាមយកកម្មាមួយអីម៉ែឪវាតាមអាកូនទៅឲ្យរាល់ខែទៀតនឹងអានឹងជារឿងពិតអញ្ចឹងនិយាយទៅសិនជាកណិតដែលយើងឆ្លងណាខ្ញុំចេះដែរនេះសួរដូចឆ្លងថាបើតាមខ្ញុំគិតវិញថាបើសិនជាការបោះឆ្នោតហ្នឹងគឺសង្ឃឹមលើប្រជាជនស្រុកខ្មែរយ៉ាងច្រើនជាងបើសិនគាត់នៅចង់បានសរងមួយទៅផ្នែកមួយជាស្កអំបិលគឺថាប្រទេសជាតិស្ថិតនៅលើដៃពួកគាត់ទាំងអស់ហើយមាននៅប្រទេសក្រៅគាត់បានជួយជឿឆ្អាលបន្តិចបន្តួចសម្រាប់ពួកគាត់យើងមិនអាចមានសិទ្ធិបោះឆ្នោតគឺបងមានប្រសាសន៍មុននឹងអញ្ចឹងបាទដល់ត្រង់ហើយសំណួរហ្នឹងសំខាន់ណាស់ព្រោះខ្ញុំធ្វើការកន្លងមកមានទីសួរគេថាតើអង្គការដែលជារដ្ឋឬគណៈកម្មការដើម្បីសិទ្ធិបោះឆ្នោតខ្មែរនៅក្រៅប្រទេសហ្នឹងធ្វើការឲ្យគណៈបកបន្ទោះហើយគឺគាត់ធ្វើការឲ្យគណៈបកណាខ្ញុំថាអត់មានគណៈបកទេមានទីសួរអញ្ចឹងខ្ញុំថាអត់ទេការងាររបស់អង្គការដែលជារដ្ឋអត់មានឲ្យគណៈបកណាទេគឺយើងធ្វើនេះដើម្បីរក្សានៅតម្លៃគេហៅថាតម្លៃនៃច្បាប់រដ្ឋធម្មនុញ្ញរបស់យើងក៏ដូចជាតម្លៃរបស់ច្បាប់ស្តីពីសិទ្ធិមនុស្សជាសកលរបស់អង្គការសហជីវជាតិសិទ្ធិមួយក្នុងចំណោមសិទ្ធិទាំងអស់របស់មនុស្សលោកដែលខុសពីសត្វគឺសិទ្ធិការចូលរួមនយោបាយអញ្ចឹងទោះបីពួកគាត់នៅទីណាក៏ដោយពួកគាត់មិនត្រូវបានគេបោះសិទ្ធិទេអានេះដែលយើងធ្វើហើយយើងធ្វើហ្នឹងទោះបើយើងធ្វើបានសម្រេចណាគឺទៅរាប់រយឆ្នាំហើយមិនមែនតែកម្ពុជាទេដែលនឹងបាននោះចង់និយាយថាប្រទេសផ្សេងៗគេធ្វើមកយូរហើយដូចហ្វីលីពីនដូចថៃដូចឥណ្ឌូនេស៊ីនិយាយតែប្រទេសនៅអាស៊ីអាគ្នេយ៍ប្រទេសភូមាហ្នឹងគឺគេឲ្យជនជាតិគេបរទេសនៅបោះឆ្នោតដែរទោះបីតែគេដឹងថាប្រជាជនគេនៅក្នុងប្រទេសហ្នឹងអាចផ្លាស់ប្ដូរបានតែគេនៅតែឲ្យសិទ្ធិប្រជាជនគេនៅក្រៅប្រទេសចូលរួមដែរព្រោះហ្នឹងវាជាកាតព្វកិច្ចនៅក្នុងរដ្ឋធម្មនុញ្ញកាតព្វកិច្ចជាពលរដ្ឋល្អអញ្ចឹងពួកគាត់ទៅទីណាក៏ដោយក៏ពួកគាត់នៅមានសិទ្ធិចូលរួមហើយពលរដ្ឋខ្មែរនៅក្រៅប្រទេសមិនមែនគ្រាន់តែយើងដែលកិច្ចពីខ្លួនភៀសខ្លួនឬក៏សិស្សនិស្សិតឬក៏កម្មករចំណាក់ស្រុកទេណាពួកមន្ត្រីធ្វើការនៅទូតរាប់ពាន់រាប់ម៉ឺននេះហើយដូចទាហានយោធាដែលកម្ពុជាយើងបញ្ជូនទៅដោះមីននៅអាហ្វ្រិកនោះចង់ 3-4,000 នាក់ដែរពួកគាត់បាត់ចិត្តបោះឆ្នោតដូចគ្នាហើយយើងទៅដឹងប្រវត្តិសាស្ត្រដែលគេឲ្យប្រជាពលរដ្ឋនៅបរទេសបោះឆ្នោតដូចនៅសហរដ្ឋអាមេរិកនៅកាណាដាហ្នឹងគឺទាហានដែរមិនដូចឲ្យទាហានបោះឆ្នោតពួកទាហានទៅតស៊ូសង្គ្រាមលោកលើកទី1លោកលើកទី2ឈរជើងនៅកូរ៉េឈរជើងនៅរុស្ស៊ីឈរជើងនៅអង់គ្លេសអញ្ចឹងអាច្បាប់ដំបូងបំផុតដែលគេឲ្យពលរដ្ឋគេនៅក្រៅប្រទេសបោះឆ្នោតបានហ្នឹងគឺទាហានពួកពីដើមអត់មានចលនាដូរទីអំណៅដូចឥឡូវទេឥឡូវយើងហៅសកលភាវូបនីយកម្មសកលពាណិជ្ជកម្មគឺលំហូរគ្មានព្រំដែនមកលំហូរដែលសំខាន់គឺមនុស្សមកដូចយើងហ្នឹងបងប្អូនយើងមកនៅកាណាដាទៅនៅប្រទេសនេះប្រទេសពីដើមអត់មានទេអញ្ចឹងបញ្ហាហ្នឹងឯងដែលធ្វើឲ្យគេទទួលសិទ្ធិពលរដ្ឋនៅបរទេសនេះមានសិទ្ធិបោះឆ្នោតហើយខ្មែរយើងទៅតែមានដែរអញ្ចឹងបានជាអង្គការដែលសេរដ្ឋនោះក៏កំពុងធ្វើកិច្ចការហ្នឹងគឺខ្ញុំគិតថានឹងជាតម្លៃរួមដែលពលរដ្ឋខ្មែរយើងទាំងអស់ត្រូវចូលរួមគាំទ្រដោយខ្មែរនៅក្នុងស្រុកដីក្រៅស្រុកដីចូលរួមគាំទ្ររបស់គ្នាកណាយើងមានសំណួរអីទៀតទេបាទបាទខ្ញុំមានអីសួរទៅឆ្លងរបស់ឆ្លងទៅប៉ុណ្ណឹងអរគុណច្រើនចំពោះញោមរំលូសេរីហើយបងវាគ្មិនផងហើយគឺយើងបានពិភាក្សាទាក់ទងនឹងការដែលបុគ្គលសាធារណៈគួរមានការរិះគន់តើមានទោសកំហុសយ៉ាងណាហើយទី2គឺទាក់ទងនឹងតើប្រសិនបើគណៈបកមួយជ្រៀតជ្រែកក្នុងប្រព័ន្ធឬក៏ច្បាប់វិសោធនកម្មច្បាប់ទាក់ទងនឹងការបោះឆ្នោតឬគណៈបកនីមួយៗអញ្ចឹងដោយតែការគៀបសង្កត់អញ្ចឹងតើមានសេចក្តីសង្ឃឹមអត់មានសេចក្តីសង្ឃឹមអត់ហើយបងក៏បានជួយឆ្លើយគឺកម្លាំងខ្លាំងចំពោះយើងស្រឡាញ់ជាតិហើយជាពិសេសទាក់ទងនឹងប្រព័ន្ធផ្សព្វផ្សាយជាពិសេសចលករសំខាន់គឺទាក់ទងយុវជនតែម្ដងហ្នឹងហើយកម្មវិធីយើងក៏ដល់បញ្ចប់មួយវគ្គសិនបងណាជាពិសេសអរគុណចំពោះញោមដែលរស់នៅក្រៅប្រទេសហើយគាត់ថាចង់មានសិទ្ធិបោះឆ្នោតហើយបានផ្ដល់ជាសំណួរដល់បងហើយស្មាផងដែរជាពិសេសគឺជូនពរដល់ញាតិញោមទាំងអស់ឲ្យមានសុខភាពល្អហើយបងទាំងអស់ក៏នឹងសុខភាពល្អផងប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំកម្ពុជាគឺលោកតាំងសារៈកាលពីមួយខែមុននេះលោកបានមកបំពេញទស្សនកិច្ចផ្លូវការនៅសហរដ្ឋអាមេរិកនៅក្នុងដំណើរទស្សនកិច្ចនេះដែរលោកក៏បាននាំយកព័ត៌មានសំខាន់ៗនៃបញ្ហាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរលើប្រជាពលរដ្ឋខ្មែរក្រោមនៅក្នុងប្រទេសកម្ពុជាមកជម្រាបជូនអង្គមហាសន្និបាតប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលរៀបចំឡើងនៅសហរដ្ឋអាមេរិក
តើបញ្ហាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរលើប្រជាពលរដ្ឋខ្មែរក្រោមមានអ្វីខ្លះដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បទសម្ភាសន៍ដែលលោកតាំងសារៈបានផ្ដល់ឲ្យនាយកព័ត៌មាននៃវិទ្យុ CMN គឺលោកគង់សុធាដូចតទៅនេះ សូមគោរពនឹងជំរាបសួរបងប្អូនប្រជាពលរដ្ឋទាំងអស់ជាទីគោរពជាទីរាប់អាននិងសូមគោរពដល់បងប្អូនប្រជាពលរដ្ឋដែលតាមដានកម្មវិធីវិទ្យុរបស់ CMN ខ្ញុំបាទសុភាជាអ្នកសារព័ត៌មាននៃវិទ្យុ CMN ថ្ងៃនេះយើងសូមសម្ភាសជាមួយនឹងលោកតាំងសារៈគឺជាប្រធានសហព័ន្ធផ្នែកកម្ពុជាក្រោមប្រចាំព្រះរាជាណាចក្រកម្ពុជាលោកបានទៅកិច្ចកម្មរយៈពេល1ខែចុះទៅសហរដ្ឋអាមេរិកដើម្បីណែនាំអំពីបញ្ហារបស់ផ្នែកកម្ពុជាក្រោមទៅដល់ថ្នាក់ដឹកនាំរបស់សហព័ន្ធផ្នែកកម្ពុជាក្រោមផងដែរពេលនេះបាទខ្ញុំសូមគោរពនឹងជំរាបសួរលោកតាំងសារៈកណ្ដុំបាទសូមគោរពជំរាបសួរលោកបាទសូមជំរាបសួរលោកសុភាបាទលោកថាពេលដែលលោកបានធ្វើដំណើរទៅសហរដ្ឋអាមេរិករយៈពេល1ខែហ្នឹងតែក្រោមការអញ្ជើញរបស់អ្នកណាដែរបាទសូមថ្លែងបង្គំព្រះធេរានុព្រះអង្គហើយនឹងសូមជំរាបសួរអស់លោកអ្នកស្ដាប់នៃវិទ្យុ CMN ជាទីគោរពនិងជាទីរាប់អានឆ្លើយទៅនឹងសំណួររបស់លោកសុភាខ្ញុំសូមជម្រាបថាខ្ញុំបានទៅធ្វើបេសកកម្មនៅសហរដ្ឋអាមេរិកចំនួនជាង1ខែគឺចាប់ពីថ្ងៃទី25ខែធ្នូរហូតដល់ថ្ងៃទី7ខែកុម្ភៈតាមសេចក្តីអញ្ជើញរបស់លោកថាយានជាអធិបតីនិងជាប្រធាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីទៅចូលរួមសន្និបាតប្រចាំឆ្នាំ2016របស់សហព័ន្ធហើយធ្វើឡើងនៅទីក្រុង Las Vegas រដ្ឋនេវ៉ាដានៃសហរដ្ឋអាមេរិកបាទនៅពេលដែលលោកបានចូលរួមសន្និបាតនោះតែលោកបានលើកអំពីបញ្ហារបស់ខ្មែរកម្ពុជាក្រោមបែបណាខ្លះដើម្បីទៅដល់សន្និបាតរបស់ខ្មែរកម្ពុជាក្រោមនៅពេលនោះគឺខ្ញុំបានលើកឡើងអំពីសកម្មភាពរបស់សាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំនៅកម្ពុជាដែលបានធ្វើសកម្មភាពរយៈពេលពេញ1ឆ្នាំក្នុងឆ្នាំ2016កន្លងមកដូចជាការប្រធ្វើនៅទិវាមសិទ្ធិនារីអន្តរជាតិការប្រពៃនៅពិធីរំលឹកខួប15ឆ្នាំថ្ងៃដែលសហព័ន្ធខ្មែរកម្ពុជាក្រោមបានចូលជាសមាជិកនៃអង្គការ UNPO ការធ្វើបុណ្យរំលឹកខួបនៃសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមជាដើមហើយក្នុងនោះខ្ញុំក៏បានសំណពរខ្លះក្នុងអសន្និបាតសូមឲ្យដាក់ចេញជាផែនការឲ្យបានច្បាស់លាស់សម្រាប់ការអនុវត្តរបស់ខ្មែរកម្ពុជាក្រោមក៏ដូចជាសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរាជាណាចក្រកម្ពុជាបាទតែនៅពេលដែលដាក់ផែនការច្បាស់តែដាក់ផែនការបែបបិទក្នុងការជួយដល់ប្រជាពលរដ្ឋកម្ពុជាក្រោមក្នុងនោះគឺការលើកឡើងការស្នើសុំរបស់ខ្ញុំក៏ដូចជាផែនការដែលថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមមានគម្រោងទុករួចហើយដែរគឺធ្វើយ៉ាងណាដើម្បីនឹងតាមដានឲ្យបានដិតដល់ចំពោះសិទ្ធិរបស់ខ្មែរកម្ពុជាក្រោមដែលរស់នៅក្នុងប្រទេសជាណាចក្រកម្ពុជាហើយនឹងវិធានការដើម្បីជួយការពារដល់ខ្មែរកម្ពុជាក្រោមដែលត្រូវទទួលរងនូវការរំលោភពីមជ្ឈដ្ឋានផ្សេងៗខ្ញុំសូមជម្រាបដែរការលើកឡើងដែលជាផែនការរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមគឺមិនសំដៅថាការរំលោភនោះធ្វើឡើងដោយរាជរដ្ឋាភិបាលឬមួយក៏ជាបុគ្គលឬមួយក៏ជាអង្គការណាទេគឺថាបើកាលណាមានការរំលោភដល់សិទ្ធិជាមូលដ្ឋានរបស់ខ្មែរកម្ពុជាក្រោមនៅកម្ពុជាគឺសហព័ន្ធនឹងធ្វើអន្តរាគមន៍តាមរយៈអង្គការអន្តរជាតិនានាឬក៏តាមរយៈរាជរដ្ឋាភិបាលទៅតាមនូវសភាពដែលសហព័ន្ធអាចធ្វើបានតែការបញ្ហារំលោភបែបលក្ខណៈបុគ្គលតាមរយៈរដ្ឋាភិបាលហ្នឹងតែមើលថាការរំលោភបែបណាដែលសហព័ន្ធលោកដៃចូលទៅជួយហើយសកម្មភាពរបស់សហព័ន្ធនៅប្រទេសកម្ពុជាហ្នឹងតែធ្វើយ៉ាងណាបានអាចទទួលបានដំណឹងថាពលរដ្ឋខ្មែរកម្ពុជាក្រោមដែលរស់នៅក្នុងប្រទេសកម្ពុជាឬក៏រស់នៅក្នុងទឹកដីកម្ពុជាក្រោមជួបនឹងបញ្ហាដែរបញ្ហាទាំងអស់នោះគឺកន្លងមកក៏ដូចជាតទៅអនាគតដែរគឺសហព័ន្ធបានទទួលនៅរបាយការណ៍តាមរយៈបើនៅកម្ពុជាគឺតាមរយៈសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំកម្ពុជាផងតាមរយៈអង្គការសមាគមខ្មែរកម្ពុជាក្រោមនានាដែលកំពុងតែមានសកម្មភាពនៅក្នុងប្រទេសជាណាចក្រកម្ពុជា
ហើយចំណែកបងប្អូនខ្មែរកម្ពុជាក្រមដែលទទួលរងនៅការរំលោភពីសំណាក់អាជ្ញាធរវៀតណាមគឺកន្លងមកដូចជាយើងបានឃើញស្រាប់ហើយក្នុងសម័យនេះគឺជាសម័យព័ត៌មានវិទ្យាទំនើបដូច្នេះគឺសហព័ន្ធទទួលបានពីការបង្ហោះតាម Facebook ឬមួយក៏តាមរយៈ email ក៏ដែរបាទតែកន្លងមកហ្នឹងតែសហព័ន្ធយើងបានជួយអន្តរាគមន៍មកដល់ខ្មែរកម្ពុជាក្រោមដែលរស់នៅក្នុងប្រទេសកម្ពុជាដែលជួបបញ្ហាហ្នឹងបានដល់កម្រិតណាស់ហើយក៏ដូចនៅទឹកដីកម្ពុជាក្រោមថ្មីនេះក៏បានដឹងថាមានជនជាតិយួនដែលធ្វើការរំលោភបំពានមកលើដីវត្តជាដីសាធារណៈរបស់ពលរដ្ឋខ្មែរយើងដើម្បីគ្រប់គ្រងជាតិហ្នឹងតែសហព័ន្ធបានជួយដោះស្រាយដល់កម្រិតណាស់ចំពោះបញ្ហានេះដូចជាប្រជាពលរដ្ឋជាទូទៅទាំងបងប្អូនខ្មែរកម្ពុជាក្រោមនៅកម្ពុជាក៏ដូចជាបងប្អូនខ្មែរកម្ពុជាក្រោមនៅដីកម្ពុជាក្រោមគឺអ្វីដែលកើតឡើងសហព័ន្ធខ្មែរកម្ពុជាក្រោមគឺធ្វើអន្តរាគមន៍តាមរយៈដល់របាយការណ៍ជូនអង្គការអន្តរជាតិនានាដូចជាអង្គការ UNPO ហើយនឹងជារៀងរាល់សម័យប្រជុំរបស់គណៈកម្មការអចិន្ត្រៃយ៍អង្គការសហប្រជាជាតិទទួលបន្ទុកជនជាតិដើមដែលតែងតែធ្វើឡើងនៅក្នុងអំឡុងខែមេសាឬខែឧសភាហើយនឹងតាមរយៈការដល់ប្រវត្តិការនិងសំអន្តរាគមន៍នៅក្នុងសម័យប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលមាននៅទីក្រុងញូវយ៉កហើយនៅពេលនោះគឺបានផ្ញើសំណូមពរការតវ៉ាទៅផ្ទាល់រាជរដ្ឋាភិបាលកម្ពុជាហើយនិងរដ្ឋាភិបាលវៀតណាមតែម្ដងក៏ប៉ុន្តែថានេះគឺត្រូវតែជាសំណើគឺមួយប្រការទាមទារតែដំណោះស្រាយដែលធ្វើឡើងការសម្រេចគឺនៅលើរដ្ឋាភិបាលក៏ប៉ុន្តែទោះជាយ៉ាងនោះក៏ដោយយើងឃើញថាកន្លងមកការតវ៉ារបស់សហព័ន្ធខ្មែរកម្ពុជាក្រោមឬសំណុំពររបស់សហព័ន្ធខ្មែរកម្ពុជាក្រោមទទួលបានប្រសិទ្ធភាពជាបង្គាប់ដែរដូចជាអស់លោកឃើញហើយនឹងបងប្អូនប្រជាពលរដ្ឋឆ្លងបានដល់ហើយគឺការពីមុនគឺស្ថានភាពសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រោមគឺធ្ងន់ធ្ងរមែនទែនជាពិសេសក្នុងសម័យឆ្នាំ1975 79 80រហូតមកតែចាប់តាំងពីឆ្នាំ2000រហូតមកគឺរដ្ឋាភិបាលវៀតណាមក៏មានការបន្ធូរបន្ថយនៅការរំលោភទៅលើសិទ្ធិបងប្អូនខ្មែរកម្ពុជាក្រោមបានមួយផ្នែកហើយសប្តាហ៍នេះគឺយើងឃើញថាសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើអន្តរាគមន៍ចំពោះអង្គការ UNHCR នៅអង្គការសហប្រជាជាតិក៏ដូចជារដ្ឋាភិបាលនានាជាពិសេសគឺរដ្ឋាភិបាលសហរដ្ឋអាមេរិកទទួលយកបងប្អូនប្រទេសខ្មែរកម្ពុជាក្រោមដែលកំពុងតែជាប់ឃុំឬមួយក៏ទទួលការចាត់ប្រកាន់ជាពិសេសគឺប្រសងនៅសមត្ថនិស្សិតដែលបានធ្វើបាតុកម្មកាលពីឆ្នាំ2007នៅខេត្តឃ្លែហើយក៏ដូចជាប្រសងដែលមានសកម្មភាពដែលបានទទួលការកោតទោសនិងទៅតុលាការវៀតណាមមកកាត់ទោសជាប់ពន្ធនាគារជាដើមគឺបានទៅសហរដ្ឋអាមេរិកហើយទៅប្រទេសដទៃទៀតជាច្រើនដូចជាបដិជគុណយ៉ាងពូនបដិជគុណគុំនួនហើយជាពិសេសគឺលោកថៃស៊ុនហៀដែលទើបតែទៅដល់សហរដ្ឋអាមេរិកកាលពីថ្ងៃទី14ខែកុម្ភៈកន្លងទៅថ្មីនេះជាដើមហើយនឹងបដិជគុណទុំសុខននៅវត្តភ្នំដិនជាដើមបាទចុះពីហ្នឹងទៅទៀតនឹងឃើញនៅពេលដែលលោកបានចុះទៅគេថាបានចុះបានឡើងទៅជួបជាមួយថ្នាក់ដឹកនាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមពិភពលោកនៅសហរដ្ឋអាមេរិកហ្នឹងយើងឃើញថ្មីនេះនៅក្នុងប្រទេសកម្ពុជាយើងខ្មែរកម្ពុជាក្រោមដែលជួបនឹងបញ្ហាអកស្ចារ្យបានបញ្ហាផ្សេងដែលពួកគាត់បានរស់នៅក្នុងប្រទេសកម្ពុជាហ្នឹងតែលោកបានលើកបញ្ហាទៅដល់ខាងថ្នាក់ដឹកនាំហើយថ្នាក់ដឹកនាំក៏មានយុទ្ធសាស្ត្របែបណាក្នុងការដោះស្រាយបញ្ហាទាំងអស់នេះជូនដល់ពលរដ្ឋខ្មែរកម្ពុជាក្រោមនៅកម្ពុជាចំពោះបញ្ហានេះគឺមិនត្រឹមតែខ្ញុំជាអ្នកបងឡំដើម្បីជម្រាបជូនថ្នាក់ដឹកនាំសហព័ន្ធនេះគឺសហព័ន្ធគឺបានជ្រាបបានដឹងស្របពេលដែលអង្គការសមាគមខ្មែរកម្ពុជាក្រោមនានានៅកម្ពុជាបានផ្ដល់របាយការណ៍ដោយហេតុនោះហើយបានជាពេលដែលខ្ញុំទៅពេលស្កម្មនៅសហរដ្ឋអាមេរិកនោះគឺគណៈបព្វគូរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមគឺបានចូលខ្ញុំតជាសមាជិកនៃគណៈបព្វគូរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីបានទៅជួបជាមួយនឹងមន្ត្រីនៃក្រសួងការបរទេសសហរដ្ឋអាមេរិកហើយនឹងគណៈកម្មការទទួលបន្ទុកសិទ្ធិមនុស្សរបស់សភាសហរដ្ឋអាមេរិកដើម្បីផ្ដោតពីបញ្ហាទាំងនេះជាពិសេសគឺបញ្ហាដែលខ្មែរកម្ពុជាក្រោមកំពុងតែជួបការលំបាកក្នុងការធ្វើអត្តសញ្ញាណប័ណ្ណហើយនឹងការចុះ